ខ្ញុំគិតថាប្រសិនបើប្រជាពលរដ្ឋខ្មែរគ្រាន់តែបញ្ចេញសំឡេងអំពាវនាវដល់រដ្ឋាភិបាលហ៊ុនម៉ាណែតរដ្ឋាភិបាលនឹងមិនដកខ្លួនថយទេមិនដកខ្លួនថយដាច់ខាតពីព្រោះគេបានចុះកិច្ចព្រមព្រៀងអនុស្សរណៈជាច្រើនជាមួយឡាវនិងជាមួយវៀតណាមទៅហើយក្នុងការអនុវត្តគម្រោងនានាដែលប៉ះពាល់ទៅដល់អធិបតេយ្យភាពជាតិខ្មែរដូច្នេះវិធីមានតែមួយទេគឺធ្វើតាមពលរដ្ឋវៀតណាមដែលធ្វើបាតុកម្មកាលពីខែមិថុនាឆ្នាំ2018ប្រឆាំងទៅនឹងការវិនិយោគរបស់ចិនពលរដ្ឋវៀតណាមនៅទូទាំងពិភពលោកពេលនោះបានធ្វើបាតុកម្មប្រឆាំងមិនអោយក្រុមហ៊ុនចិនគ្រប់គ្រងដីសម្បត្តិនៅប្រទេសវៀតណាមទេយើងក៏គួរធ្វើដូចនេះដែរប្រសិនបើយើងមិនក្រោកឡើងដើម្បីតទល់នឹងរដ្ឋាភិបាលបច្ចុប្បន្នឲ្យដកខ្លួនថយទេកម្ពុជាយើងបាត់ហើយបងប្អូនដោយសារអីដោយសារតំបន់ត្រីកោណអភិវឌ្ឍន៍នេះណាមិនមែនតែ4ខេត្តទេខ្ញុំសូមបញ្ជាក់ម្ដងទៀតតាមសំណើរបស់វៀតណាមកាលពីឆ្នាំ2018ក្នុងកិច្ចប្រជុំលើកទី10នៅទីក្រុងហាណូយវៀតណាមបានស្នើដាក់ប្រទេសកម្ពុជាទាំងមូលហើយនិងប្រទេសឡាវទាំងមូលឯកសារមួយរបស់វិទ្យាស្ថានមួយនៅប្រទេសសិង្ហបុរីដែលខ្ញុំភ្លេចឈ្មោះបានសរសេរអំពីរឿងនឹងច្បាស់ណាស់ដូច្នេះនៅពេលដែលដាក់កម្ពុជាទាំងមូលឡាវទាំងមូលគឺយើងគ្រោះថ្នាក់ហើយវៀតណាមប្រើតែវិធីមួយគត់កម្ពុជាគ្រោះថ្នាក់តែម្ដងគឺធ្វើអុក្រិតកម្មសេដ្ឋកិច្ចឧទាហរណ៍គេដាក់ក្រុមហ៊ុនមកគេកាប់ឈើគេជីករ៉ែធ្វើអ្វីដើម្បីតែផលប្រយោជន៍គេបង្កើតអយុត្តិធម៌ខ្មែរទ្រាំមិនបានចេញពីទឹកដីរបស់ខ្លួនទឹកថៃអីអស់គេចូលមកគឺគេគ្រប់គ្រងកម្ពុជាយើងទាំងមូលហើយដូច្នេះវិធីមានតែមួយទេក្នុងពេលបច្ចុប្បន្នដែលខ្ញុំមើលឃើញគឺយើងក្រោកឈរឡើងដើម្បីប្រឆាំងនឹងគម្រោងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងប្រសិនបើយើងមិនអាចបញ្ឈប់គម្រោងហ្នឹងបានទេកម្ពុជាយើងទាំងមូលនឹងបាត់បង់អ្វីដែលខ្ញុំសូមបញ្ជាក់ខ្ញុំបានសិក្សាច្រើនអំពីគម្រោងហ្នឹងហើយខ្ញុំមើលឃើញគម្រោងហ្នឹងគឺជាការបន្តយន្តការឥណ្ឌូចិនចាស់តាំងពីដើមរៀងមកឥណ្ឌូចិនចាស់ហ្នឹងគឺមានរណសិរ្សចំនួន5ខ្ញុំមិនរៀបរាប់ទេខ្ញុំដកតែរណសិរ្សកងទ័ពមួយចេញឥឡូវហ្នឹងអានៅក្នុងគម្រោងកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងណាគេបង្កើតអនុគណៈកម្មការ4ដូចនឹងរណសិរ្ស4ពីមុនចឹងគេបង្កើតអនុគណៈកម្មការសេដ្ឋកិច្ច1ពីមុនគេមានរណសិរ្សសេដ្ឋកិច្ចដើម្បីត្រួតត្រាខ្មែរណាគេបង្កើតអនុគណៈកម្មការបរិស្ថាននិងសង្គម1ពីមុនគេមានរណសិរ្សសង្គមនិងវប្បធម៌ណាគេបង្កើតអនុគណៈកម្មការទំនាក់ទំនងមូលដ្ឋានខេត្តក្រុង1ពីមុនគេមានរណសិរ្សប្រជាសាសន៍ណាហើយអនុគណៈកម្មការគ្រប់គ្រងមូលដ្ឋានខេត្តក្រុងនេះគឺគេបដាក់គ្នាធ្វើការដើម្បីសម្រួលចរន្តជនជាតិវៀតណាមដែលចូលទឹកដីកម្ពុជាហើយពីមុនគេមានរណសិរ្សសន្តិសុខហើយនឹងកិច្ចការបរទេសឥឡូវនេះគេបង្កើតអនុគណៈកម្មការសន្តិសុខនិងកិច្ចការបរទេសនេះគឺគេយកលំនាំដោយរណសិរ្សឆ្លៀនពៀនកម្ពុជាពីមុនចឹងគឺរណសិរ្សឥណ្ឌូចិនចាស់របស់វៀតណាមដូច្នេះហើយរឿងនេះមិនមែនមានន័យថាយើងបញ្ចេញយោបល់ពីព្រោះតែយើងចង់ប្រឆាំងនឹងអ្នកណាទេយើងបញ្ចេញយោបល់ពីព្រោះតែជាសិទ្ធិរបស់ប្រជាពលរដ្ឋតាមរដ្ឋធម្មនុញ្ញចែករំលែកឲ្យប្រជាពលរដ្ឋដឹងថាគេធ្វើដល់ណាហើយខ្ញុំចង់ប្រាប់ប្រជាពលរដ្ឋថាគេធ្វើដល់ណាហើយគេគិតគូរអំពីប្រទេសកម្ពុជាទាំងមូលដាក់នៅក្នុងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងហើយ
បានន័យថាទឹកដីកម្ពុជាទាំងមូលប្រឈមនឹងបាត់បង់ហើយមិនមែនត្រឹមតែខេត្ត4នោះទេម្ល៉េះហើយវិធីមានតែមួយទេដែលខ្ញុំចង់បញ្ជាក់គឺយើងនាំគ្នាក្រោកឡើងមិនមែនប្រឆាំងនរណាម្នាក់ក៏ប៉ុន្តែក្រោកឡើងដោយគំរូរបស់ជនជាតិវៀតណាមដែលប្រឆាំងនឹងការវិនិយោគរបស់ក្រុមហ៊ុនចិនចឹងយើងក្រោកឡើងប្រឆាំងនឹងគំរូសន្តិភាពប្រឆាំងនឹងផែនការរបស់វៀតណាមជាមួយនឹងហ៊ុនសែនជាមួយនឹងឡាវក្នុងគម្រោងឥណ្ឌូចិនហ្នឹងបើមិនដូច្នោះទេយើងមិនអាចការពារប្រទេសជាតិយើងបានទេ